តានណែនៃយាធំចាំពួរព្រះអង្គអត់មានត្រូវអាចារ្យណាប្រហែលព្រះអង្គឡើយទីទាំងតែគឺប្រពន្ធនេះឯងជាកើតដល់អត្តមសូមអនុមោទនាយ៉ាងកិនចិត្តវត្តាំងអិថាវេហរង្វាសកេសវេយ៉ាងរតនាំងឥឡូវនេះប្រាក់បរមសរីរកធានក៏បានអរតនាមកដល់ធម្មសភាគួជាទីជ្រះថ្លាជាទីរីករាយចម្រើនចិត្តនៃពុទ្ធបរិស័ទអរមួយអលើទៅដោយព្រះសង្ឃគ្រប់ព្រះអង្គក្រៅមកកម្មតយុធាប្រកបលោកចាស់គ្រូព្រះមង្គលធម្មកិច្ចតែជាព្រះគ្រូចាស់អធិការវត្តក្រូនវងគល់ទៅតាមប្រោមួយអលើទៅដោយព្រះភេរៈមហេរៈគ្រប់គ្រប់ព្រះអង្គគួរជាទីជ្រះថ្លាជាទីរីករាយជាទីចម្រើនចិត្តនៃពុទ្ធបរិស័ទដែលកំពុងតែមានវត្តមានឋិតនៅក្នុងអារាមខានវត្តក្រូនវងគល់ទៅតាមសូមអនុមោទនាសប្បាយចិត្តទេចុះចូលបាទចង់សូមអនុមោទនាបានប្រោសប្រោសគ្នាមួយសូមអនុមោទនាគណៈដឹកនាំពេលនេះក៏ប្រសង់ព្រះអង្គក៏បាននិមន្តជាជួងហើយក៏កំពុងតែបានពូជាបដាបដាហើយលោកចាស់ដែលបានពូជារួចហើយក៏សូមអរតនីនិមន្តគោះទៅលើក្បាលអាសនៈដែលបានក្រាលប្រគេនហើយញាតិញោមបន្តមកពីប្រសងគោះរួចហើយញាតិញោមចាំអង្គុយញាតិញោមណាហើយញាតិញោមអង្គុយមុនមុនប្រសងណាញោមអាននេះដាក់មកឯងប្រសងលោកគ្រូគាត់អត់អស់បាយយាយគាត់មកយាយនៅទីកន្លែងសំខាន់នៅប្រាក់បរមសរីរដ្ឋាភិបាលគឺបរមកោតហើយយើងក៏តាំងចិត្តសត្វចំណាំសម្គាល់ថាប្រាក់បរមសរីរដ្ឋាភិបាលដែលជាចំណែកនៃសរីរៈរបស់ព្រះសម្មាសម្ពុទ្ធគឺស្ថិតនៅក្នុងបរមនៅក្នុងរដ្ឋរកោតរបស់ឯងដូច្នេះយើងបង្ហាញចិត្តក្រានខ្លាដឹករលឹកទៅឃើញតបគុណរបស់ព្រះអង្គហើយយើងក៏អំនេះសំពើទៅការបូជានៅលើសក្ការៈចំណាយដែលមាននៅក្នុងដៃរបស់យើងដោយសេចក្តីជ្រះថ្លារៀបរៀងខ្លួនសោខៈនមោទនីអូនអ្នកលោកតាខ្ញុំនៅខាងក្រោមដៃហ្នឹងខ្ញុំដៃអត់ដៃអត់ត្រង់បានទេមកដៃបើត្រង់បានខោទៅទៀតទៅខ្ញុំខ្ញុំនៅខាងលើមកក្រៅទៅកន្លែងមកឲ្យខុសរូបនេះខ្ញុំចង់ថាថាការ2000ទៅប្រកបមែនហើយក៏ប៉ុន្តែព្រះអង្គទ្រង់បរិបូរណ៍ទាំងអស់គុណតែមនុស្សទេវតានៅក្នុងលោកនេះមិនមានបកលណាអាចប្រៀបផ្ទឹមផ្លែព្រះសម្មាសម្ពុទ្ធនោះបានឡើយសោះអត្តមោទនីហើយឡើងទៅឯស្រះបរមសរីរៈធាតុសម្រាប់ព្រៀបនិងអរតនីយើងពេញទៅពីបងប្អូនទាំងគ្រូទាំងបងប្អូនទាំងអស់ហើយសូមឲ្យសេចក្តីសុខជម្រាបថាអបសរសើររបស់ព្រះរាជាទីគង់ទីព្រះបានបង្ហាញថាគង់ទីសេចក្តីសុខអូសេចក្តីសុខអូសេចក្តីសុខអូសេចក្តីសុខខ្ញុំក៏ទុកពេលទុកមកមកជួយឯងឯងទៅទីទៀតខ្ញុំក៏ទៅក្រោយទីទៀត
ៅតែជាងក៏អត់ទៅចំណងទៅណាដែរមកគួរជាយកបានតែជាជាមិនដល់ហើយពេលនេះម៉ោង 2:30 នាទីគត់ចិនខ្លួនបង្ហាយតចាប់តើចិនមកបង្កើតម្លាហើយទៅណាបាទហើយយើងអាចចូលទៅមានបណ្ដាក់បានគេមកកន្លែងបាទតែយើងមកកន្លែងតាមខ្លួននេះយកបន្ទាត់នេះសម្រាប់បន្ទាត់នេះយើងនឹងកន្លែងបន្ទាត់ហ្នឹងចាប់អត់មកកន្លែងត្រូវប្រើវិញត្រូវហើយយើងមានរបស់ប្រើហ្នឹងអឺ